សូមគោរពស្វាគមន៍បាទពុកម៉ែបងប្អូនបាទចូលមកកាន់ Channel បាទ P Lilin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយបាទសម្រាប់បាទពុកម៉ែបងប្អូនបាទជាពិសេសខាងពពុះរបស់យើងដែលគាត់អាចស្មាត់ពីលើភេទបាទរួមភេទបានយូរជាមួយនឹងប្រពន្ធឬក៏ដៃគូបាទឆាប់អស់កម្លាំងបាទឆាប់ទុនកបាទអញ្ចឹងថ្ងៃនេះអស់ក្តីបារម្ភបាទអស់ព្រួយបារម្ភជាមួយនឹងរូបមន្តមួយមុខនេះហើយបាទអញ្ចឹងសម្រាប់រូបមន្តបាទមានក្រូចឆ្មាមួយផ្លែបាទទឹកដោះគោពងមាន់ហើយនឹងកាហ្វេមួយកញ្ចប់បាទកាហ្វេមកអ្វីក៏បានដែរបាទมันជាបញ្ហាទេបាទយើងអាចដាក់បានគ្រប់ប្រភេទបាទអញ្ចឹងឥឡូវកុំឲ្យខាត់ពេលបាទវេលារបស់យើងយូរបាទយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងធ្វើការចាក់កាហ្វេចូលតែម្ដងទៅបាទកាហ្វេយើងដាក់មួយកញ្ចប់អីមកបាទអញ្ចឹងឥឡូវយើងបាទធ្វើការបាទគោះពងមាន់ដាក់ទៅបាទអញ្ចឹងយើងដាក់ពងមាន់ចូលទៅសម្រាប់ពងមាន់គឺយើងយកតែក្រហមមួយទេបាទយើងចិតក្រូចឆ្មាដាក់មួយចំណិតមកបាទយើងច្របាច់ក្រូចឆ្មាចូលទៅបាទយើងដាក់ទឹកដោះគោចូលទៅអញ្ចឹងយើងកូរវាបន្ថែមទៀតមកអញ្ចឹងគឺយើងអាចបាទពិសាបានហើយណាពុកម៉ែបងប្អូនបាទយើងពិសាមុនពេលចូលគេងបាទរយៈពេល30នាទីទៅ1ម៉ោងបាទចាំយើងរួមភេទបាទយើងពិសាជារៀងរាល់ថ្ងៃបាទយើងពិសាកុំខានបាទហើយយើងនឹងទទួលបាននៅកម្លាំងដ៏ខ្លាំងបាទវាពង្រឹងបាទខាងផ្លូវភេទរបស់យើងឲ្យកាន់តែរឹងមាំបាទឲ្យកាន់តែខ្លាំងបាទពីមួយថ្ងៃទៅមួយថ្ងៃបាទអញ្ចឹងសម្រាប់អ្នកអាចសមត្ថភាពផ្លូវភេទរួមភេទបានយូរបាទរួមភេទឆាប់បាទអស់កម្លាំងឆាប់ទុនកបាទជាពិសេសពូខាងពូហ្នឹងក៏បាទគាត់ឆាប់អស់កម្លាំងខ្លាំងមែនទែនបាទអញ្ចឹងធ្វើវិសាទៅបាទមិនទាន់បានធ្វើវិសាអញ្ចឹងបាទរូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទកុំភ្លេចបាទជួយចុចនៅ Subscribe នៅ Channel បាទរបស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា